សុខភាពបានល្អបរិយាកាសសប្បាយទៀតអូយបងឈឿនបាទជួយជួយច្រើនបាទយើងតាមការជួបពីសំណាក់បាទជួយទីជួយច្រើនមែនតើជាអ្នកសារព័ត៌មានបាទល្បីល្បីបាទសម្រាប់ការដាក់សម្ពោធឬជា